OS River Cambodia ឯកទេសជាបាសុភាពសុភ័ណ្ឌនោះដល់មកភាពលោកលោកស្រីអ្នកនាងកញ្ញាជាទីគោរពរាប់អានខ្ញុំបាទសៃបារ៉ាជាមួយនឹងលោកយូសកតុងដែលផ្សាយព័ត៌មាននៅថ្ងៃនេះហើយជុំវិញព័ត៌មាននេះវាមានច្រើនជូនប្រិយមិត្តយើងប៉ុន្តែព័ត៌មានដែលគួរតែតាមដាននោះគឺព័ត៌មានពាក់ព័ន្ធនឹងការវាយលបងគេហៅថាលបងរួមហ៎លបងរួមបាទហើយដោយសារវាយនឹងដោយសារអាងអំណាចម្ដងឬក៏អាងលុយកាក់ម្ដងអាងឥទ្ធិពលមន្ត្រីមូលដ្ឋានម្ដងទេឥឡូវរហូតដល់ម៉ោងនេះបានឲ្យដឹងថាអធិណិមបានទទួលព័ត៌មានថាភិក្ខុទាំងពីរនោះត្រូវបានកោះហៅដោយអាជ្ញាធរមូលដ្ឋានទៅប្រជុំដើម្បីដោះស្រាយបើមិនចប់សពគ្រប់នៅថ្ងៃនេះនឹងបញ្ជូនទៅថ្នាក់ខណ្ឌទៅទៀតដើម្បីឲ្យដោះស្រាយឬក៏ខាងភិក្ខុវាយលបងទៅធ្វើលបងឬក៏ធ្វើលិខិតសុំទោសជាសាធារណៈឲ្យត្រូវផ្សាយព័ត៌មានជាសាធារណៈបានភិក្ខុខាងនោះទទួលដឹងទទួលឮទទួលស្គាល់ម្យ៉ាងវិញទៀតឮមានអ្នកសិបធៀតអឹមថាអ្នកដែលត្រូវរងការជេរហ្នឹងបាទត្រូវតែសងជំងឺចិត្តគេបានគេសុខចិត្តបើមិនពុំនោះទេគេនឹងរៀបចំឯកសារពាក់ព័ន្ធទាំងអស់ដើម្បីបញ្ជូនទៅថ្នាក់សាលាបាទនៅឯសាលាដំបូងរាជធានីភ្នំពេញអញ្ចឹងដែរព្រោះឯគាត់នៅភ្នំពេញមិនអញ្ចឹងបាទអ្វីដែលគួរឲ្យគាត់សម្គាល់បាទខ្ញុំចង់ជម្រាបថានេះជាវីដេអូមួយដែលឲ្យឃើញថារឿងពីដើមទីឬក៏រឿងអញ្ចឹងបាទរឿងនឹងដើមទីគឺអញ្ចឹងបាទឃើញហើយបាទអ្នកទៅថតនោះគឺគាត់ទៅសម្របសម្រួលថាចង់ធ្វើអីអាចទៅចែកគ្នាទៅកុំប្រើអំពើហិង្សាឬក៏យ៉ាងម៉េចហើយអ្នកខមមិនមកទៀតគូខមមិនធម្មតាខមមិនទៅតាមវីដេអូហ្នឹងវាឃើញវាត្រឹមត្រូវកាលពីជំនាន់មុននោះគឺជំនាន់20ឆ្នាំមុនគឺផ្លូវហ្នឹងដល់កន្លែងហ្នឹងរបងរួមហ្នឹងដល់កន្លែងហ្នឹងហើយគាត់ទិញផ្ទះហ្នឹងមិនមែនទិញរបងរួមទេគាត់ទិញតែដីផ្ទះទេរបងហ្នឹងគឺរបងដែលរួមគ្នាធ្វើបាទរបងរួមគ្នាធ្វើនេះបុគ្គលនឹងមួយហ្នឹងបាទបុគ្គលមួយហ្នឹងបងប្អូនហ្នឹងបាទបងប្អូនមើលមុខឲ្យច្បាស់បងប្អូនប៉ុន្តែតិចទៀតនៅម៉ោង3នេះជាមួយខ្ញុំបាទជាមួយនឹងលោកកតុងទៅចុះអង្កេតមើលតើព័ត៌មានពិតនៅកន្លែងណាតើអ្នកណាសងអ្នកណាមិនសងអ្នកណាសុខចិត្តអ្នកណាមិនសុខចិត្តរញទៅសាលាខណ្ឌទៀតបាទសាលាខណ្ឌអត់ត្រូវទៀតរញទៅសាលាដំបងរាជធានីភ្នំពេញតែម្ដងទៅអង្គបាក់អ្នកសារព័ត៌មានបានតែតែផ្ដិតរូបភាពឯណាតិចខាងសង្កាត់អត់ឲ្យចូលអត់បានទេណាវាមានអីលាក់លៀមឮថាចៅសង្កាត់បាទឮថាចៅសង្កាត់ខាងមន្ត្រីមូលដ្ឋាននឹងទទួលសំណូកយ៉ាងណាទេបានមិនហ៊ានធ្វើចំណាត់ការចំពោះបុគ្គលនឹងឬក៏មួយទៀតឮថាទៀតថាបុគ្គលរូបនេះហ៊ាននឹងគឺដោយសារបានតិចមួយសង្កាត់អស់ហើយនេះប្រភពព័ត៌មានបានខ្សឹបប្រាប់ធានឹមអញ្ចឹងឥឡូវយ៉ាងណាក៏ឲ្យជូនពរឲ្យអ្នកទាំងពីរឲ្យបានត្រូវរើគ្នាកុំឲ្យមានបញ្ហាកើតឡើងណាបាទត្រូវរើគ្នាសូមតែប៉ុណ្្នឹងឯងបាទត្រូវរើគ្នាហើយខ្ញុំនឹងធ្វើការរៀបការផ្ទាល់ដែលមានលោកកតុងផ្ទាល់ខ្ញុំធ្វើជាមួយនឹងលោកកតុងអត់បញ្ហាក្នុងនាមជួយប្រជាពលរដ្ឋក្នុងនាមជួយសង្គមត្រូវតែជួយប៉ុន្តែខ្ញុំហាមដាច់ខាតតម្លៃណាក៏ដោយភាគីម្ចាស់ផ្ទះដែលវាយលបងនេះដែលមើលស្រាលអ្នកសារព័ត៌មាននេះមិនត្រូវមើលអញ្ចឹងទេបងហេប្អូនហ្នឹងថាប្អូនទៅអូនណាអូនណាប្អូនមកគាត់មានធំជាងសែនបារ៉ាទេបាទមកកុំប្រើពាក្យអីណាចង់ប្តឹងអីសហការីខ្ញុំបើចង់ប្តឹងធានអឹមណាកុំគម្រាមកុំយកពាក្យគម្រាមចឹងអត់ត្រូវទេលោកកតុងអរគុណលោកបច្ចេកទេសឥឡូវវិលមកដល់លោកកតុងវិញបាទ
បាទអរលោកលោកស្រីប្រិមត្តទូរទស្សន៍ជនតាមដែលធានអឹមទទួលបានគឺការបរិឆេទនៅពេលវេលាគឺថ្ងៃនេះតែម្ដងហើយម៉ោងប្រមាណជា3រសៀលនេះនឹងមានការជួបរវាងភាគីម្ចាស់ផ្ទះដែលវាកំតិចរបងរួមនេះជាមួយនឹងប្រជាពលរដ្ឋដែលជាងដប់គ្រួសារហើយដែលអាចនឹងមានតំណាងរបស់ប្រជាពលរដ្ឋទាំងនោះមកជួបពិភាក្សាគ្នានឹងរកដំណោះស្រាយហើយអ្វីដែលធានអឹមទទួលបានពីខាងភាគីប្រជាពលរដ្ឋជាងដប់គ្រួសារនោះគាត់ថាសូមឲ្យម្ចាស់ផ្
ាត់កោតទុកមិនសុខចិត្តដែរគាត់នឹងសុំឲ្យមានការជួបគ្នាដើម្បីជជែករឿងដែលប៉ះប៉ូវចំពោះការជេរប្រមាថចំពោះគាត់ជាពិសេសគឺការបរិហាគេជាសាធារណៈបាទជាប្រមាថនៅលើផ្លូវសាធារណៈដែលប៉ះពាល់ទៅដល់កិត្តិយសនិងគុណតម្លៃរបស់ពួកគាត់ផងដែរបាទបាទសូមក្តីបន្តិចលោកកតុងក៏ដូចជាជំរាបជូនសាធារណជនប្រិយមិត្តឲ្យបានជ្រាបអ្នកដែលខមមិនចូលនៅក្នុងការវីដេអូឬក៏ការផ្សាយរបស់ទូរទស្សន៍អនឡាញ TNM ការខមមិនជាសិទ្ធិរបស់លោកប៉ុន្តែមុននឹងខមមិនលោកត្រូវតែសួរខ្ញុំឬក៏សួរបុគ្គលឲ្យបានច្បាស់មិនមែនវិនិច្ឆ័យត្រឹមតែរូបទេហើយមួយយ៉ាងវិញទៀតខ្ញុំក៏ទទួលឃើញថាការខមមិនរបស់លោកជំទាវហ៊ុនស៊ីណាតផងដែរបាទហ៊ុនស៊ីណាតបាទលោកជំទាវបានខមមិនមកហាក់បីដូចជាបាទគាត់មួយជ្រុងបាទគាត់មើលឃើញមួយជ្រុងផ្ទះវិញរបងហ្នឹងគឺត្រឹមត្រូវហើយដើម្បីឲ្យផ្លូវបាទបាទប៉ុន្តែសារបានរឿងនេះដូចបានជម្រាបបងប្អូនឲ្យបានជ្រាបបាទជម្រាបហើយជម្រាបទៀតថារឿងនេះវាមានសារបានតាំងពីម្ចាស់ដីម្ចាស់ធ្វើរបងអីគាត់មកធ្វើលិខិតបញ្ជាក់ផ្លិតមេដៃតនីការខុសត្រូវការពីថ្ងៃទី10ទី11នោះខែនេះប្រហែលខែមុននេះគាត់អាងគាត់ថាគាត់មិនអាចមិនលក់លបងនឹងទេលបងជាលបងព្រមរួមបាទអញ្ចឹងលើប្រភពមួយទៀតឲ្យបានច្បាស់ហើយអញ្ចឹងឥឡូវខ្ញុំមិននិយាយទេអញ្ចឹងសូមឲ្យបងប្អូនតាមដានទាំងអស់គ្នានៅម៉ោង3ចូលប្រជុំហើយចាំមើលយ៉ាងណានោះមិនអញ្ចឹងបាទបាទអញ្ចឹងព័ត៌មានបន្ទាប់សូមឲ្យលោកកតុងជម្រាបជូនប្រិយមិត្តជាបន្ត